បាទសូមអរញ្ញាគោរពជំរាបសួរពុកម៉ែបងប្អូនបាទឥឡូវយើងវិលត្រឡប់មកជួបគ្នាជាមួយនឹងលទ្ធផលឆ្នាំវៀតណាមសម្រាប់ពេលយប់ម៉ោង 6:30 នាទីមកថ្ងៃទី29ខែសីហាឆ្នាំ2021បាទអញ្ចឹងសូមបងប្អូនជួយ Like ខាងក្រោមវីដេអូម្នាក់មួយបាទបងប្អូនដែលមិនទាន់បានចុច Subscribe បាទឬភាសាខ្មែរតែចុចជីវសូមជួយចុចម្នាក់មួយរួមជាមួយនឹងការដាក់សញ្ញារូបកណ្ដឹងដើម្បីបងប្អូនបានទទួលនៅលទ្ធផលឆ្នាំវៀតណាមជារៀងរាល់ថ្ងៃផងដែរបាទអញ្ចឹងបងប្អូនក៏លេខមើលតារាងទាំងអស់គ្នាឃើញថាសម្រាប់ប៉ុស A3 លេខគឺចេញ263 263បាទ263 935 524បាទហើយចំពោះប៉ុស A2 លេខគឺចេញ67 96 20គុតនិង81ហើយពើប៉ុស B វិញប៉ុស B2 លេខគឺចេញ58និង3លេខគឺ52បាទ755បាទ755ហើយប៉ុស C 2លេខគឺលេខ55និង3លេខគឺ587ចំណែកប៉ុស D វិញ2លេខគឺចេញ55និង3លេខគឺ875បាទអញ្ចឹងលទ្ធផលឆ្នាំវៀតណាមដូចខ្ញុំបានជម្រាបជូននៅពេលនេះសូមចប់ត្រឹមនេះបាទជូនពរបងប្អូនទាំងអស់គ្នាទទួលបានលាភសំណាងហេងហេងបាទសូមអរគុណសូមជម្រាបលា